្រៀមបិចនឹងក្រដាសដើម្បីកត់នឹងគ្រឿងផ្សំវិញម្ដងបងម្ហូបនៅក្នុងថ្ងៃនេះសម្លម្សៅត្រាវផ្នែកសាច់គឺមានដូចជាត្រីឆ្លាំងគឺយើងយកទៅកាត់វាជាកង់ជាកង់ហើយប្រហុកយកវាទៅចិញ្ច្រាំផ្នែកបន្លែគឺមានបៀត្រាវយើងចិតសំបកវាចេញផ្នែកគ្រឿងផ្សំផលិតផលរូឌីនិងប៊ីចេងអាចនោះម៉ូតូអង្ករយើងយកទៅត្រាំយកទៅត្រាំទឹករួចហើយបុកឲ្យម៉ត់ស្លឹកគ្រៃយកទៅបុកជាមួយនឹងខ្ជាយខ្ទឹមសខ្ទឹមក្រហមនិងម្ទេសទឹកត្រីអំបិលនិងស្ករត្នោតនៅពេលដែលស្អាតវាស្អាតហើយរួចហើយយើងកាត់វាជាកង់ចំណិតវាកុំឲ្យធំពេកហើយកុំឲ្យតូចពេកពេលហើយយកទៅដាក់ត្រាំនៅក្នុងចានមួយដាក់ទឹកចូលទៅក្នុងនេះហើយយើងដាក់អំបិលចូលទៅក្នុងទឹករបស់យើងចា៎ចា៎ដាក់អំបិលត្រាំជាមួយនឹងត្រាវនេះមួយសន្ទុះដើម្បីឲ្យកុំឲ្យវារមាស់ចា៎រួចហើយយើងនៅលើចង្ក្រានរបស់យើងនេះចា៎ទឹកយើងត្រូវយកដាំឲ្យវាបានពុះចា៎បន្ទាប់ទឹកពុះហើយចា៎គឺយើងដាក់ប្រហុកដែលយើងបានចិញ្ច្រាំនេះចិញ្ច្រាំឲ្យបានម៉ត់គឺយើងយកប្រហុកសាច់នេះចាដាក់ចូលទៅក្នុងឆ្នាំងសម្លរបស់យើងតែម្ដងចាបើសិនជាលោកអ្នកអត់ប្រើប្រហុកសាច់ទេយើងប្រើប្រហុកឆ្អឹងចាយើងលោកអ្នកត្រូវតែយកកន្ត្រងមួយដើម្បីជ្រុំទឹកប្រហុកនោះនៅក្នុងទឹកដែលយើងកំពុងតែដាំពុះចាចំពោះប្រហុកគឺយើងដាក់ទៅតាមការចូលចិត្តរបស់លោកអ្នកចាបើសិនជាយើងចូលចិត្តក្លិនខ្លាំងចាគឺយើងដាក់ច្រើនបន្តិចទៅបន្ទាប់ពីទឹកពុះហើយដាក់ប្រហុកចូលហើយយើងដាក់ត្រីចាត្រីឆ្លាំងនេះគឺយើងដាក់ចូលដែលយើងកាត់ជាកង់ជាកង់ចាលោកអ្នកអាចប្រើជាមួយនឹងត្រីរ៉ស់ត្រីឆ្លាំងប្រើនឹងត្រីពោក៏បានដែរចាចានឹកពេលដែលយើងដាក់ត្រីចូលហើយយើងបិទគ្របវាមួយសន្ទុះយើងមិនចាំបាច់កូរវាទេដើម្បីកុំឲ្យត្រីនេះបែកចាចានៅពេលដែលមួយពុះហើយយើងតែងតែឃើញសម្លរបស់យើងនៅលើចានេះនៅពេលដែលយើងបើកគ្របវាឃើញមានពពុះចាដូច្នេះយើងត្រូវតែដុសពពុះនេះចេញចាឬឲ្យបានយើងចាប់ដើមកោវាចាយើងចាប់ដើមផ្សំគ្រឿងផ្សំរបស់យើងចូលដោយយើងប្រើតែស្លឹកគ្រៃតែប៉ុណ្ណោះចាគឺជាស្លឹកចាយើងបុកលាយជាមួយនឹងខ្ជាយខ្ទឹមសនិងខ្ទឹមក្រហមហើយនឹងម្ទេសចាយើងដាក់មើលប៉ានស្មានសិនចាបើសិនជាគ្រឿងតិចពេកយើងអាចបន្ថែមគ្រឿងពីលើនោះទៀតចារួចហើយយើងចាប់ផ្ដើមផ្សំនៅគ្រឿងផ្សំរបស់យើងតែម្ដងគឺផលិតផលប៊ីចេងអាចជាណាមតូដើម្បីបង្កើនឲ្យអាហាររបស់យើងរឹតតែមានរសជាតិឆ្ងាញ់និងផលិតផលរត់លីចាចាហើយស្ករត្នោតបន្តិចចាហើយនឹងចាទឹកត្រីរួចហើយយើងដាក់អំបិលចូលបន្តិចបន្ទាប់មកយើងដាក់ត្រាវចូលចានៅពេលដែលយើងកូរនៅក្នុងឆ្នាំងសម្លយើងយើងប្រើដៃថ្នមចាកុំកូរវាខ្លាំងពេកចាជិះរៀងការដៃដៃត្រីចាព្រោះហើយយើងអាចភ្លក់រសជាតិនៅមុខម្ហូបទាំងនេះបានចាចាចំពោះគ្រឿងបើសិនជាស្ទើរយើងអាចដាក់បន្ថែមទាំងអស់ចាទៅតាមសមាជិកនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកចាទៅប្រៃបន្តិចចាចំពោះមុខម្ហូបនេះចាគឺយើងស្លអត់ឲ្យវាប្រៃទេឲ្យវារៀងកុំឲ្យវាប្រៃទៅពេកចាព្រោះថាមុខម្ហូបនេះយើងអាចញ៉ាំទៅទេមិនចាំបាច់ទទួលទានបាយក៏បានដែរព្រោះថាដល់យើងប្រើម្សៅអង្ករចាព្រោះថាអង្ករយើងយកទៅត្រាំទឹកហើយយើងយកទៅបុកដូច្នេះវាអង្ករដែលយើងបុកហ្នឹងនៅពេលដែលយើងដាក់ចូលទៅក្នុងឆ្នាំងសម្លរបស់យើងទៅវាបណ្ដាលឲ្យទៅវិញដូចជាបាយអញ្ចឹងចាThank you.
ចាដល់ស្ករបន្តិចចាចុងក្រោយពីនេះគឺយើងលោកអ្នកអាចដាក់យើងមើលឃើញថាត្រាវហើយនឹងត្រីនេះឆ្អិនល្អហើយយើងដាក់ម្សៅចុងក្រោយគេយើងដាក់ចូលតែម្ដងចាហើយនៅក្នុងការដាក់ម្សៅអង្ករចូលនេះគឺយើងប៉ាន់ស្មានមើលសិនចាបើសិនវានៅរាវពេកយើងអាចដាក់បន្ថែមទៀតចាបើសិនចាព្រោះថាសម្លនេះគឺយើងប្រើទឹកសម្លកុំឲ្យវាខាប់ពេកហើយក៏កុំឲ្យវារាវពេកដែរចាទឹកតែមិនពុះតែប៉ុណ្ណេះជាការស្រាច់ហើយរួចហើយគឺយើងហាន់មកអមបងចូលជាចុងក្រោយនេះចាតែប៉ុណ្ណេះគឺជាការស្រាច់យើងអាចលុបដាក់លើចានដើម្បីក្នុងការទទួលទានបានចាចារួចរាល់អស់ហើយមុខម្ហូបនេះចាលោកអ្នកឃើញទេចាចំពោះវិធីនៃក្នុងការធ្វើគឺងាយផុតមិនពិបាកនៅក្នុងការធ្វើទេលោកអ្នកចំណាយថវិកាតិចហើយអាចខ្លាយទៅជាមុខម្ហូបថ្មីប្រចាំនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកសំខាន់បំផុតនៅពេលដែលលោកអ្នកចង់អនុវត្តតាមកម្មវិធីរបស់នាងខ្ញុំកុំភ្លេចណាវិធីនៃក្នុងការធ្វើនឹងគ្រឿងផ្សំមុខម្ហូបមួយបើសិនជាយើងភ្លេចគ្រឿងផ្សំណាមួយឬក៏យើងភ្លេចពីវិធីនៃក្នុងការធ្វើអាហាររបស់យើងប្រកបជាថយរសជាតិឆ្ងាញ់មិនខានឡើយចាសង្ឃឹមថាថ្ងៃណាមួយលោកអ្នកនឹងអាចអនុវត្តបានតាមកម្មវិធីដែលនេះខ្ញុំបានបង្ហាញជូនជាពិសេសចាសសម្លប្រហើរត្រាវនេះយើងប្រើម្សៅអង្ករលាយជាមួយចា